មូលនិធិដុនបូស្កូបានមកដល់ព្រះរាជាណាចក្រកម្ពុជាតាំងពីឆ្នាំ1991ហើយអង្គការនេះជាអង្គការជាតិនិងអង្គការអន្តរជាតិដោយផ្តល់ឱកាសឲ្យកុមារនិងយុវជនដែលមកពីតំបន់ក្រីក្រដើម្បីមានឱកាសបន្តការសិក្សារហូតដល់ឆ្នាំ2000មូលនិធិដុនបូស្កូបានចាប់ដើមកសាងសាលារៀននៅខេត្តកែបដែលមានទីតាំងស្ថិតនៅភូមិថ្មីឃុំជ្រៃធំខេត្តកែបសូមបញ្ជាក់ផងដែរថាសាលាដុនបូស្កូខេត្តកែបដំបូងមានបង្រៀនផ្នែកកាត់ដេរតែមួយប៉ុណ្ណោះបាទជំរាបសួរសាលាដុនបូស្កូនេះជាចាប់ផ្ដើមនៅឆ្នាំ2000ប៉ុន្តែនៅពេលនោះមានតែអំពីកាត់ដេរហើយនៅជាប្រាកន្លែងនេះជាកន្លែងសម្រាប់ប្រជុំជាពិសេសយុវជនឬក្មេងៗដែលមកពីប្រទេសកម្ពុជាហ្វាយប៉េតហើយនៅតានីមានអភិវឌ្ឍច្រើនដោយឆ្នាំនេះគឺឆ្នាំ2011ដែលយើងចង់ធ្វើអភិវឌ្ឍសាលានេះសម្រាប់ជាពិសេសយុវជនដែលមកពីកម្ពុជាតាកែវកែបហើយនៅកន្លែងដូចទេពីព្រោះមានយុវជនច្រើននៅខេត្តទាំងនេះដែលព្រួយក្រពុនបានជាពិសេសយុវជនអ្នកស្រែហើយនឹងកម្មិកព្រីចេញកេតាដែលសាលានេះគឺសំខាន់សម្រាប់កែតនេះទាំងអស់ហើយនេះយើងសប្បាយរីករាយដែលយើងចាប់បានហើយនេះមានកូនសាស្ត្រសាមញ្ញឆ្នាំនេះហើយយើងសង្ឃឹមដល់ឆ្នាំក្រោយឆ្នាំ2012នឹងមានកូនសាស្ត្រច្រើនជាងយើងចាប់បានហើយជួយអាគៀតមេទីមួយអាគៀសម្រាប់ទូនេះទុំសង្ឃុំលេខាធិការហើយនឹងគេកន្លែងស្នាក់កណ្ដុងប្រុសហើយនឹងយើងនឹងទុតិយស្រីស្រីនឹងតាគ្រូគ្រូដែរចង់ធ្វើដៃកម្មវិធីច្រើននៅទាំងកណ្ដុងនេះដូចលេខាធិការទូនេះទុំសង្ឃុំជាឡានហើយនឹងប្រហែលសិល្បៈកណ្ដុងគុបាទចាំយើងមានអីយើងត្រូវការដែលមនុស្សទៅជួយច្រើនសម្រាប់យើងបានអភិវឌ្ឍសាលានេះហើយធ្វើឲ្យឡោសម្រាប់យុវជនក្រីក្រនៅប្រទេសកម្ពុជាសូមអរគុណដោយសារប្រទេសកម្ពុជាមានការរីកចម្រើនផ្នែកអប់រំបានអភិវឌ្ឍសាលាដុនបូស្កូខេត្តកែបជាសាលាបច្ចេកទេសដែលមានបង្រៀនជាច្រើនជំនាញដូចជាជំនាញទំនាក់ទំនងសង្គមសតទួព័ត៌មានវិទ្យាលេខាធិការទេសចរកេហកិច្ចការិយាល័យជួរមុខនិងផ្នែកសិល្បៈសពថ្ងៃនេះសាលាបច្ចេកទេសដុនបូស្កូខេត្តកែបចាប់ផ្ដើមដំណើរការ2ផ្នែកគឺផ្នែកទំនាក់ទំនងសង្គមនិងផ្នែកសន្តាគារបាទសូមជម្រាបសួរខ្ញុំបាទឈ្មោះបើតាគឺជាគ្រូបង្រៀននៅសាលាដុនបូស្កូខេត្តកែបហើយខ្ញុំក៏ជាអតីតសិស្សផ្នែកទំនាក់ទំនងសង្គមនិងសារព័ត៌មាននៃសាលាដុនបូស្កូខេត្តសែននុកហើយសាលាដុនបូស្កូខេត្តកែបនេះគឺជាសាខាថ្មី1របស់សាលាបច្ចេកទេសដុនបូស្កូខេត្តសែននុកដែលត្រូវតែចាប់ដានដំណើរការក្នុងឆ្នាំ2011នេះដែលបច្ចុប្បន្ននេះមានសិស្សចំនួន39នាក់ដែលក្នុងនោះបែងចែកជា2ផ្នែកមួយគឺផ្នែកទំនាក់ទំនងសង្គមដែលមានសិស្សចំនួន19នាក់ស្រី4នាក់ហើយនៅផ្នែកសន្តិការមានសិស្សចំនួន20នាក់ប្រុសចំនួន7នាក់ហើយសូមបញ្ជាក់ផងដែរថាសាលាដុនបូស្កូខេត្តកែបនេះកំពុងតែសាងសង់អគារថ្មីដើម្បីបំពេញតម្រូវការឲ្យបងប្អូនរួមសិក្សាសិក្សានៅជំនាញបច្ចេកទេសផ្សេងៗបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់សិក្សាជំនាញបច្ចេកទេសសូមគុំភ្លេចសាលាបច្ចេកទេសដុនបូស្កូសូមអរគុណដោយសារជីវភាពគ្រួសារមានការខ្វះខាតទើបធ្វើឲ្យយុវជនយុវនារីពុំមានលទ្ធភាពបន្តការសិក្សាថ្នាក់ឧត្តមបានឈ្មោះថេសបន្ទាមានអាយុ17ឆ្នាំមកពីរាជធានីភ្នំពេញសប្តាហ៍នេះនាងខ្ញុំរៀននៅសាលាដុនបូស្កូកែបហើយផ្នែក front office មូលហេតុដែលនាងខ្ញុំមករៀននៅទីនេះគឺព្រោះជីវភាពរបស់គ្រួសារនាងខ្ញុំគ្មានសមត្ថភាពឲ្យនាងខ្ញុំទៅរៀនបន្តនៅមហាវិទ្យាល័យឬក៏សាកលវិទ្យាល័យផ្សេងៗទើបនាងខ្ញុំសម្រេចចិត្តមករៀននៅសាលាដុនបូស្កូនេះជាចុងក្រោយនាងខ្ញុំសូមថ្លែងអំណរគុណដល់សាលាដុនបូស្កូដែលបានផ្តល់ជំនាញមួយយ៉ាងពិតប្រាកដដល់នាងខ្ញុំសូមអរគុណបាទជំរាបសួរខ្ញុំបានឈ្មោះអ្នកមានមកពីខេត្តកំពតជាសិស្សផ្នែកជំនាញដំណងសង្គមឆ្នាំទី1នៃសាលាបច្ចេកទេសដុនបូស្កូខេត្តកែបបាទជាខ្ញុំមកសិក្សានៅទីនេះក៏ព្រោះតែគ្រូសាស្ត្ររបស់ខ្ញុំពុំមានលទ្ធភាពបញ្ជូនខ្ញុំឲ្យទៅបន្តនៅថ្នាក់សកលឬមហាវិទ្យាល័យនានាហើយសាលាបច្ចេកទេសដុនបូស្កូគឺជួយនិស្សិត
សន្និសិទក្រីក្រដែលពុំមានលទ្ធភាពបន្តនៅថ្នាក់សកលវិទ្យាល័យហើយចុងក្រោយខ្ញុំសូមអរគុណចំពោះសាលាបច្ចេកទេសមូស្កូក៏ដូចជាគណៈគ្រប់គ្រងទាំងអស់ដែលបានផ្ដល់នូវមុខជំនាញមួយយ៉ាងពិតប្រាកដដល់រូបខ្ញុំបាទបាទសូមអរគុណទោះជាមានការខ្វះខាតអគារសិក្សានិងសម្ភារៈសិក្សាមួយចំនួនក្តីសាលាបច្ចេកទេសដុនបូស្កូនៅតែបន្តជួយយុវជនយុវនារីក្រីក្រនៅក្នុងប្រទេសកម្ពុជា។